ការិយាល័យបោះឆ្នោតចំនួន3ក្នុងសាលាគរុកោសល្យនិងវិក្រេតការខេត្តកណ្ដាលបានបើកព្រមព្រំគ្នាកាលពីវេលាម៉ោង 6:30 នាទីព្រឹកថ្ងៃអាទិត្យទី23ខែកក្កដាឆ្នាំ2023ដែលជាថ្ងៃបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7នៃរដ្ឋសភាដែលជាដំណើរការប្រជាធិបតេយ្យដ៏ទៀងទាត់បំផុតរបស់ព្រះរាជាណាចក្រកម្ពុជាមន្ត្រីរៀបចំការបោះឆ្នោតនៅក្នុងការិយាល័យលេខ1697បានបើកទ្វារការិយាល័យដើម្បីឲ្យអ្នកសង្កេតការណ៍ជាតិអន្តរជាតិក៏ដូចជាភ្នាក់ងារតាមគណៈបកនយោបាយទាំងអស់បានធ្វើការត្រួតពិនិត្យដោយផ្ទាល់ពីនីតិវិធីនិងរបៀបនៃការបើកហិបឆ្នោតក្រដាសសន្លឹកឆ្នោតត្រាលើសន្លឹកឆ្នោតទឹកខ្មៅជ្រលក់ដៃអ្នកបោះឆ្នោតមុនពេលអនុញ្ញាតឲ្យប្រជាពលរដ្ឋចូលបោះឆ្នោតដែលធ្វើឡើងព្រមព្រំគ្នានៅទូទាំងព្រះរាជាណាចក្រកម្ពុជាដែលកំណត់ឡើងនៅវេលាម៉ោង7ព្រឹកនិងបិទបញ្ចប់នៅវេលាម៉ោង15ល្ងាចថ្ងៃដដែលនោះដើម្បីរាប់សន្លឹកឆ្នោតនៅតាមទីកន្លែងក្នុងការិយាល័យបោះឆ្នោតនីមួយៗការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7នៃរដ្ឋសភាឆ្នាំ2023នេះប្រជាពលរដ្ឋកម្ពុជាដែលមានអាយុនិងសិទ្ធិចូលរួមបោះឆ្នោតមានចំនួនសរុប 9,715,655 នាក់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបបានរៀបចំការិយាល័យបោះឆ្នោតសរុបចំនួន 23,784 ការិយាល័យនៅទូទាំងព្រះរាជាណាចក្រកម្ពុជាការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7នៃរដ្ឋសភាឆ្នាំ2023នេះមានគណៈបកនយោបាយចូលរួម18ដើម្បីធ្វើការប្រកួតប្រជែងយកអាសនៈចំនួន125ក្នុងរដ្ឋសភាខេត្តកណ្ដាលប្រជាពលរដ្ឋមានអាយុបោះឆ្នោតចំនួន 818,459 នាក់ខេត្តកណ្ដាលមានការិយាល័យបោះឆ្នោតសរុប1,756ការិយាល័យមានបេក្ខជនឈរឈ្មោះសរុប268រូបមកពីគណៈបកនយោបាយចំនួន12គណៈបកសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចគតិប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនបានអញ្ជើញមកកាន់ការិយាល័យបោះឆ្នោតលេខ1067នៃសាលាគរុកោសល្យនិងវិក្រេតការខេត្តកណ្ដាលកាលពីវេលាម៉ោង 7:15 នាទីដើម្បីចូលរួមបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនាយកាទី7នៃរដ្ឋសភាសម្ដេចតេជោគឺជាបេក្ខជនលេខរៀងទី1របស់គណៈបកប្រជាជនកម្ពុជាប្រចាំមណ្ឌលខេត្តកណ្ដាលនៅក្នុងការិយាល័យបោះឆ្នោតលេខ1697សម្ដេចតេជោនិងសម្ដេចគតិប្រិតបណ្ឌិតបានបង្ហាញនូវស្នាមញញឹមពេលគូសសន្លឹកឆ្នោតនិងបានថើបសន្លឹកឆ្នោតមុនពេលដាក់ចូលទៅក្នុងហិបឆ្នោតសម្រាប់ការបោះឆ្នោតនាយកាទី7ឆ្នាំ2023នេះមានអ្នកសង្កេតការអន្តរជាតិ334រូបមកពីប្រទេសចំនួន65ក្រុមអ្នកសង្កេតការអន្តរជាតិទាំងនេះមានមកពីអង្គការអន្តរជាតិសភាតំណាងរដ្ឋបាលអង្គការអន្តរជាតិនានាអង្គការអ្នកសង្កេតការឯករាជ្យមកពីប្រទេសមួយចំនួនដូចជាបារាំងជប៉ុននិងអ៊ីស្រាអែលសង្គមស៊ីវិលព្រមទាំងអនេកជនខ្មែរមកពីក្រៅប្រទេសព្រមទាំងមានសិទ្ធិយ៉ាងពេញលេញក្នុងការជ្រើសរើសគណៈបកនយោបាយមួយក្នុងចំណោមគណៈបកនយោបាយជាច្រើនដែលបានចូលរួមប្រគល់ប្រជែងក្នុងការបោះឆ្នោតនេះដោយគ្មានការបង្ខិតបង្ខំគ្មានការតាមដានឬខ្លំមើលពីអញ្ញាធិបតេយ្យឡើយការបោះឆ្នោតនេះគឺជាការសម្ងាត់បំផុតគ្មាននរណាម្នាក់អាចដឹងថាប្រជាពលរដ្ឋម្ចាស់ឆ្នោតបានបោះឆ្នោតឲ្យគណៈបកណាមួយឡើយសូមជម្រាបជូនថាសម្រាប់អាសនៈរដ្ឋសភានីតិកាលទី7នេះមានចំនួន125អាសនៈ
ដោយការនីតិកាលទី6ដែរដោយយើងមានអាសនៈនៅតាមមណ្ឌលចំនួន25មណ្ឌលនៅទូទាំងប្រទេសក្នុងនោះមណ្ឌលរាជធានីភ្នំពេញមាន12អាសនៈមណ្ឌលខេត្តបន្ទាយមានជ័យមាន6អាសនៈមណ្ឌលខេត្តបាត់ដំបងមាន8អាសនៈមណ្ឌលខេត្តកំពង់ចាមមាន10អាសនៈមណ្ឌលខេត្តកំពង់ឆ្នាំងមាន5អាសនៈមណ្ឌលខេត្តកំពង់ស្ពឺមាន6អាសនៈមណ្ឌលខេត្តកំពង់ធំមាន6អាសនៈមណ្ឌលខេត្តកំពតមាន6អាសនៈមណ្ឌលខេត្តកណ្ដាលមាន11អាសនៈមណ្ឌលខេត្តកោះកុងមាន1អាសនៈមណ្ឌលខេត្តក្រចេះមាន3អាសនៈមណ្ឌលខេត្តមណ្ឌលគិរីមាន1អាសនៈមណ្ឌលខេត្តព្រះវិហារមាន1អាសនៈមណ្ឌលខេត្តព្រៃវែងមាន11អាសនៈមណ្ឌលខេត្តពោធិ៍សាត់មាន4អាសនៈមណ្ឌលខេត្តរតនគិរីមាន1អាសនៈមណ្ឌលខេត្តសៀមរាបមាន6អាសនៈមណ្ឌលខេត្តព្រះសីហនុមាន3អាសនៈមណ្ឌលខេត្តស្ទឹងត្រែងមាន1អាសនៈមណ្ឌលខេត្តស្វាយរៀងមាន5អាសនៈមណ្ឌលខេត្តតាកែវមាន8អាសនៈមណ្ឌលខេត្តកំពតមាន1អាសនៈមណ្ឌលខេត្តប៉ៃលិនមាន1អាសនៈមណ្ឌលខេត្តឧដុង្គមានជ័យមាន1អាសនៈនិងមណ្ឌលខេត្តត្បូងឃ្មុំមាន8អាសនៈសូមជម្រាបជូនដែរថាសម្រាប់នៅមណ្ឌលខេត្តត្បូងឃ្មុំមានគណៈបកនយោបាយឈរឈ្មោះចូលរួមប្រគល់ប្រជែងចំនួន9គណៈបកក្នុងចំណោម18គណៈបកគឺគណៈបកខ្មែរតែមួយគណៈបកសញ្ជាតិកម្ពុជាគណៈបកខ្មែររូបរួមជាតិគណៈបកខ្មែរឈប់ក្រគណៈបកហ៊ុនស៊ីមពេចគណៈបកធម្មាធិបតីគណៈបកយុវជនកម្ពុជាគណៈបកជនជាតិដើមប្រជាធិបតេយ្យកម្ពុជានិងគណៈបកប្រជាជនកម្ពុជា